ហេ Heaven បាក់ជើងឲ្យទៅមកលឿនណាសាណាស់ឯងសាណាស់គឺប៉ាវសៅសៅចង់មកហេថតសិនតាសៅមកហើយលឿនវិញទៀងមិនចោលទៅហើយជៀវឡើងណាណាណាជៀវដាក់ចូលពេកកុំទៅពុតហួរប៉ាចាំអស់ហើយគេមិនដឹកក្រមមកយកមកទូហ្នឹងគេថតយកដាក់ចុះណែអីចឹងអត់មានអាចារ្យចាំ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 គួរពុកពូអញ20ឆ្នាំទៀតគួរឲ្យចង់មើលឃើញមើល20ឆ្នាំទៀតណា20ឆ្នាំទៀតរៀងនៅសង្ហាទាំងអត់